បងប្អូនខ្ញុំគាត់ចាស់ចាហើយគាត់អត់ដឹងទៅធ្វើស្អីទេគាត់មានទីជីចោកស៊ូគេមកយកបាន 30,000 40,000 ហើយបើខ្ញុំបានប្រគល់ទៅគាត់បានឲ្យគាត់1,000,000ជាងអីទៅបណ្ដោះឲ្យគាត់ទៅបាទសំភេសជ្ជៈកីឡា V Active បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាសំអឿនសភាបានប្រឡូកវិស័យគុណខ្មែរច្រើនឆ្នាំគួសមដែរហើយហើយការផ្លាស់ប្ដូរមកកាន់ក្លឹប KKIF រយៈពេល2ឆ្នាំមកនេះប្រគួតលើសង្វៀនចំនួន30ប្រគួតគឺមិនទាន់ស្គាល់ចាញ់នៅឡើយនោះទេគេគឺជាកីឡាករតំនឹងធនជើងថ្មីដែលគួរឲ្យកត់សម្គាល់ម្នាក់សភាបានលើកឡើងថាការប្រឡូកនៅក្នុងគុណខ្មែរនេះគឺដើម្បីកសាងអនាគតរបស់ខ្លួនជាពិសេសគឺចង់បាត់ជួយស្វែងរកចំណូលនៅលើសង្វៀននឹងរំលែកការលំបាកទៅដល់ឪពុកម្ដាយដែលសពថ្ងៃនេះពួកគាត់ចាស់អស់ហើយបាត់ពឹងទៅលើការងារជាកម្មករដើរជាជួកៅស៊ូតាមចំការកៅស៊ូបានថាវិការតិចតួចដើម្បីផ្គត់ផ្គង់ជីវភាពបើទោះបីជាបច្ចុប្បន្ននេះទីផ្សារមិនទាន់សម្បូរសម្រាប់កីឡាករបាត់រលកថ្មីដូចជាខ្លួនក៏ពិតមែនក៏ប៉ុន្តែសុផានៅតែដាក់ចិត្តពុះពៀការលំបាកទាំងអំបាលម៉ានដែលខ្លួននឹងប្រឈមមុខដើម្បីធ្វើយ៉ាងណាកសាងកេរ្តិ៍ឈ្មោះជាកីឡាករល្បីល្បាញម្នាក់ស្វែងរកភាពជោគជ័យនៅលើសង្វៀនបាទខ្ញុំមកពីស្រុកពីមុខខេត្តត្បូងឃ្មុំខ្ញុំចូលហាត់ប្រដាំងយូរបងតែដោយសារខ្ញុំចូលហាត់ខប់អបងទៅមកចាប់ដល់បាន2ឆ្នាំបង2ឆ្នាំនេះ2ឆ្នាំនេះយើងមក KKS ហ្មងហើយបាទអូខេមកចប់លប់នឹងវិញត្បូងនេះដូចខាងហាត់មើលក្លឹបខាងកវ័នណាបាទចាប់រងបាទមានការដាក់គោលដៅមែនសម្រាប់ការមកវឹកហាត់គុណខ្មែរនេះយងសម្រាប់គោលដៅខ្ញុំគឺដាក់ខ្លាំងបងគឺខ្ញុំចង់ខ្លាចជាកីឡាករមួយរូបល្បីនៅស្រុកខ្មែរដែរបងប្រកួត3ឆ្នាំនេះបានប្រមាណប្រកួតអីផែហើយលទ្ធផលមិនដឹងចូលមក2ឆ្នាំហ្នឹងចូលឆ្នាំ30ប្រកួតបងចាញ់គេមកអត់ឲ្យចាញ់ទេបង30ប្រកួតចុងក្រោយហ្នឹងបាទឲ្យចាញ់អូប្អូនមែនតើស្វា30ប្រគួតនេះក៏ដួលដៃគុំបានដងលើអាចជា5 10 6 10ញឹកទៀតមែនទេបាទចូល30ប្រគួតអត់ដែរចាញ់ទេបងប្អូនតាំងពីមកក្លឹប KKS មកប៉ុន្តែវាសួយថងថាអត់សូវមានទីផ្សារប្រគួតបងឆ្ងល់ទេបាទដាច់ការប្រគួតប្រមាណហើយមករយៈចុងក្រោយនេះថា3ខែជាងបង3ខែទៅតបានថ្ងៃមុនមកប្រគួតទេបាទអត់ទេបានថ្ងៃមុនបានដើមខែមកប្រគួតមកចុងក្នុងមកប្រគួតមានន័យថាខ្សត់មែនតើបាទខ្សត់អូដល់ផលយើងមកគិតពីលទ្ធផលល្អបាទដល់ពេលអញ្ចឹងប៉ះពលទឹកចិត្តយើងខ្លះហើយថានៅពេលកាលាក៏យើងមកហាត់ដើម្បីវាយយកចំណូលចូលជួយខ្លួនឯងជួយគ្រួសារដល់ពេលយើងមកលទ្ធផលឲ្យសមប្រកបដែរតើអត់មានទីផ្សារអញ្ចឹងប៉ះពលអត់ប៉ះពលបងព្រោះអីខ្ញុំមកខ្ញុំដើម្បីរលុយរកេតយុរកេឈ្មោះឲ្យបានលុយជូនឪពុកម្ដាយបានបងងការគេអញ្ចឹងស្ថានភាពជីវភាពគ្រួសារហ្នឹងប្រហែលដែរប្រហែលបងប្រហែលខ្លាំងបើសិនជាខ្ញុំអត់បានអត់មានឈ្មោះប្រកួតបានវិញគឺប្រហែលខ្លាំងព្រោះពុកម៉ែខ្ញុំគាត់ចាស់ចាហើយគាត់ដឹងតែធ្វើស្អីទេគាត់មានទីជីចោកស៊ូគេមកយកបាន 30,000 40,000 ហើយបើខ្ញុំបានប្រកួតទៅគាត់បានឲ្យគាត់1,000,000ជាងអីទៅបណ្ដោះឲ្យគាត់ទៅបាទសុផានៅពេលដែលយើងនៅនេះយើងពេញលុយទៅថាក្នុងវ័យមួយដែលអាចសងគុណគាត់បានហើយសុផាមកហាត់ជាថាលោកពូអ្នកមីងក៏គាត់ដាក់ឲ្យរំពឹងលើយើងបានជួយសម្រួលគ្រួសារខ្លះដែរទៅពេលយើងប្រមាអត់សមមានការប្រគល់អញ្ចឹងអាណិតអ្នកទេហ៎បាទអាណិតបងអាណិតម៉ែឲ្យខ្ញុំពេលខ្លាយចង់សក់ទឹកផ្នែកក៏មានគិតពីគាត់ពេកដល់ថាត្រូវរកលុយអីបានជួយពីគាត់បើដល់ពេលយើងអត់មានឈ្មោះប្រគល់ទាំងអែងសំបើការប្រគល់មែនតើមករយៈចុងក្រោយប៉ុន្តែដល់ពេលអញ្ចឹងការប្រខាត់យើងអីយ៉ាងម៉េចដែរបាទតែព្យាយាមជំនះអាភាពនឹងរក្សាការប្រខាត់ឲ្យច្រើនដែរគឺមិនអី
បាទបើការហ្វឹកហាត់គឺខ្ញុំនៅទីជាប់លប់ហ្មងនៅទីជាងគឺទៅកន្លែងផ្សេងផ្សេងណាមួយទៅគឺមានឈ្មោះទៅតម្រូវថាយើងពេលដែលមានឈ្មោះទៅហាត់ដល់ពេលអត់មានឈ្មោះបាទអត់ហាត់ទេអូអាហ្នឹងមានអាហ្នឹងយើងថាចង់និយាយថាយើងចាប់អាជីពហ្នឹងទោះបីជាមានឈ្មោះមិនមានឈ្មោះក៏ដឹងទៅហាត់ដែរបាទហ្នឹងហើយស្មានអាចចុះដោយឡែកការប្រកួតលើសង្វៀនយើងជើងថ្មីម្នាក់តែលទ្ធផលក៏ល្អប៉ុន្តែមិនសូវមានការប្រកួតនៅពេលដែលមានការប្រកួតម្ដងម្ដងយ៉ាងម៉េចដែរប្រឹងខ្លាំងទេអូនដើម្បីគេឆក់យកការគ្រប់គ្រងប្រឹងមកប្រឹងចង់ឲ្យល្អដែរតែពេលខ្លះយើងដូចចិត្តទាំងនោះមិនទៅថាមិនអាចគ្រប់ចិត្តបងប្អូនបានហ្នឹងហើយសម្រាប់ខ្ញុំគឺខ្ញុំចង់ឲ្យបងប្អូនពេញចិត្តចង់ធ្វើឲ្យមួយគឺបងប្អូនពេញចិត្តមកបងប្អូនគឺជាក្តីសង្ឃឹមរបស់ខ្ញុំហ្នឹងហើយតែពេលខ្លះយើងធ្វើបានល្អពេលខ្លះក៏ស្ទើរខ្លះអីគេតាមចិត្តស្ដាយហ្នឹងមែនទេបាទចាំតមុខទៀតសម្រាប់ដើម្បីសម្រាប់ក្តីសម័យខ្លះជាកលាករលំដាប់ប្រទេសម្នាក់ដែលថាអាចធ្វើអនាគតយើងល្អមានលទ្ធភាពជួយគ្រួសារបញ្ញាបែបណាទៀតឲ្យជឿជាក់កម្រិតណាដែរសម្រាប់បិទបាត់ឲ្យលោកយើងប្រវត្តិទីផ្សារនេះសម្រាប់ខ្លួនឯងបាទប្រាជ្ញាគឺខ្ញុំប្រាជ្ញានឹងធ្វើនឹងជាយាមណាខ្ញុំជាយាមធ្វើឲ្យល្អហើយនឹងឲ្យខ្លាចជាអ្នកខ្លាំងថ្ងៃមុខអងងាយចិញ្ចឹមចិត្តចង់ឈួរជើងជាកលាករដែលល្បីគេឈ្មោះបោះសំឡេងលំដាប់ដូចមួយដែរថាណាបាទបាទចង់ល្បីដូចគេហើយរកបៃបានដូចឆានដូចគេនំណាដើម្បីជីវភាពយ៉ាងល្អស្បាយអូយអូយហេជ្ជកិលា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាAM Sport ដើម្បីកីឡា